បាទលោកសេនគ្នាប្រិមត្តជទីក្រុមមជ្ឈិមត្រីលោកអ្នកកំពុងតាមដានទស្សនាការផ្សាយផ្ទាល់តាមភេកអប្សរាទីវិញ្ញូដែលខ្ញុំបានបញ្ជាការធ្វើសេចក្តីរាយការណ៍ព័ត៌មាននៅរាជធានីភ្នំពេញគឺនៅប្រឹកនេះគឺឯកឧត្តមសេនីយ៍សុធិរៈស្នងការរងនគរបាលជាតិនៅជាស្នងការនគរបាលរាជធានីភ្នំពេញដែលលោកបានអញ្ជើញចុះចែកម៉ាស់របស់ការពារសុខភាពសម្រាប់ប្រជាពលរដ្ឋតាមដងផ្លូវសាធារណៈ ការប្រើប្រាស់បង្ការជំងឺឆ្លងកូវីដ-19ដែលមកនេះគឺជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាតាមរយៈស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក្នុងការប្រើប្រាស់ជួយចែកជួយប្រជាពលរដ្ឋប្រើប្រាស់ដើម្បីបង្ការទប់ស្កាត់ជំងឺឆ្លងកូវីដ-19ដែលជំងឺឆ្លងកូវីដ-19នេះយើងឃើញថាបច្ចុប្បន្នមានហានិភ័យខ្ពស់ក្នុងការ ប្រឈមនឹងបញ្ហារីករាលដាលទៅដល់សហគមន៍ដូច្នេះហើយនេះគឺជាការយកចិត្តទុកដាក់បំផុតសម្រាប់ប្រមុខរដ្ឋាភិបាលកម្ពុជាសម្រាប់ការចែកម៉ាស់ជូនទៅដល់ប្រជាពលរដ្ឋតាមផ្លូវសាធារណៈទូទៅនេះតែម្ដងជាវិធានការអនុវត្តតាមក្រសួងសុខាភិបាលដែលរាជធានីភ្នំពេញយើងឃើញថាវាកំពុងតែមានបញ្ហាប្រឈមនៃការឆ្លង ជំងឺកូវីដ-19ដែលជាពិសេសក្នុងព្រឹត្តិការណ៍ថ្ងៃទី3វិច្ឆិកាដែលពាក់ព័ន្ធនឹងរដ្ឋមន្ត្រីក្រសួងការបរទេសហុងគ្រីនោះបាទលោកជួយបំពេញទស្សនកិច្ចនៅប្រទេសជាតិកម្ពុជាហើយបានឆ្លងនឹងជំងឺកូវីដ-19 បាទលោកសេនគ្នាប្រិមត្តជទីក្រុមមជ្ឈិមត្រីហើយនេះគឺការចែកម៉ាស់បាទជូនទៅដល់ប្រជាពលរដ្ឋប្រើប្រាស់នៅតាមសាធារណៈដែលក្រុមការដឹកនាំផ្ទាល់ពីឯកឧត្តមសុធិរៈស្នងការរងនគរបាលជាតិគឺជាស្នងការនគរបាលរាជធានីដែលចែកម៉ាស់ជាដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅប្រទេសជាតិកម្ពុជាដែលលោកបាន ឧបត្ថម្ភតាមរយៈម្ដងស្នងការនគរបាលរាជធានីភ្នំពេញក្នុងការអតិជាប្រតិយុទ្ធពាក់ម៉ាស់ប្រើប្រាស់ឲ្យបានចុកជួយរងគ្រោះក្នុងការចូលរួមអនុវត្តបង្ការទប់ស្កាត់ប្រជាជនបញ្ហាជំងឺឆ្លងកូវីដ-19កុំឲ្យរីករាលដាលទៅដល់សហគមន៍ដែលយើងដឹងថារាជធានីភ្នំពេញគឺនៅជាបញ្ហាប្រឈមនិងអាចមានការរីករាលដាលបើសិនជាមានការធ្វេសប្រហែសមិនបានអនុវត្តទៅតាមវិធានការរបស់ ກະຊວງສຸຂາພິບານ
ตาพ่อ Pohon-pohon. Ram-ram sepih pang, sepih berat pang. Sepih kok pang, suh kok pang. លោកសេនគ្នាប្រិមត្តជាទីក្រុមនោះជាទីមន្ត្រីនេះគឺជាសកម្មភាពដែលអាយដងម្ដងសង្ឃ័យសុខភាពតកស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជវង្សវិញដែលលោកបានរួមយកនៅម៉ាស់ដែលជាអំណោយដល់ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាធិបតីលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាយកមកចែកជូនប្រជាពលរដ្ឋតាមផ្លូវសាធារណៈនៅក្នុងរាជវង្សវិញតតែម្ដង ដើម្បីអនុវត្តវិធានការបង្ការទប់ស្កាត់ជំងឺឆ្លងកូវីដ-19ដែលបញ្ហាជំងឺឆ្លងកូវីដ-19នេះគឺនៅតែជាបញ្ហាមានហានិភ័យខ្ពស់សម្រាប់ការឆ្លងទៅដល់ប្រជាពលរដ្ឋជាតាមសហគមន៍ ប្រិមត្តជាទីក្រុមជាទីមេត្រីយើងដឹងហើយថាបញ្ហាជំងឺឆ្លងកូវីដ-19នេះគឺនៅតែជាបញ្ហាប្រឈមមិនត្រឹមតែនៅក្នុងប្រជាជាតិកម្ពុជាយើងទេគឺនៅក្នុងពិភពលោកនេះក៏នៅតែជាបញ្ហាឆ្លងរាលដាលពីមួយថ្ងៃទៅមួយថ្ងៃមានការកើនឡើងគួរឲ្យព្រួយបារម្ភដូច្នេះប្រិយជាតិកម្ពុជាយើងក៏មានទើបតែមានករណីឆ្លង អនឹងដាក់ធ្វើឲ្យចាត់តារិស័កសម្រាប់អ្នកជាប់ពាក់ព័ន្ធមួយចំនួនរហូតដល់ប្រមាណជា1000អ្នកឯណោះអញ្ចឹងហើយនៅថ្ងៃនេះគឺសម្ដីតេជោនាយករដ្ឋមន្ត្រីលោកបានផ្ដល់ជាអំណោយនៅម៉ាស់បាទម៉ាស់នេះតាមរយៈនៅស្នងការដ្ឋាននគរបាលរាជវិញជាពិសេសហើយដល់ម្ដងស្នេហ៍សុខភាពកែស្នងការរងនគរបាលជាតិនៅជាស្នងការនគរបាលរាជវិញដែលលោកបានដឹកនាំកម្លាំងចែក ជូនប្រជាពលរដ្ឋដែលកំពុងធ្វើដំណើរតាមផ្លូវសាធារណៈនៅក្នុងរាជវង្សយើងផ្ទាល់តែម្ដងដើម្បីឲ្យបងប្អូនយើងប្រើប្រាស់ម៉ាស់នេះក្នុងការចូលរួមអនុវត្តមកការទប់ស្កាត់ជំងឺឆ្លង COVID-19
hay som chriep chun tham mas ni keu jeung bichie prot yo to prau pras keu aich bauk kuok ban bauk kuok hay prau ban mốc đi chẳng ថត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 
chúng ta bị chia bờ rót nơi không có đi một bình làm phơi sa thiệt nát đại mà nít cứ chiêm nói rất phải thao rồi bỏ xem để cho phần sáng ví dụ rộng tay này bây giờ là chắc cảm bị chia rồi xem ra bao bị chia bờ rót rào ra nông bè mà nít chỉ phải chấm đâu bây ăn vót thiên đà ca một ca tôi cắt chúng người chlong cũng biết đáp buồn bà lúc này cũng tam đan tôi sơn là ca sai to tam page absara ti binyu dai khnyom bat vechaka phu sdeerika apormien chuvinh sakamphiep tel kamlang nokobal ri ti mupeng ba nang
ពងតែធ្វើសកម្មភាពបើកយុទ្ធនាការក្នុងការចែកម៉ាស់ជូនដល់ប្រជាប្រដ្ឋដែលម៉ាស់ជាអំណោយដល់ថ្លៃថ្លារបស់សម្ដេចយោធាហ៊ុនសែនហើយម៉ាស់នេះគឺលោកលោកស្រីកញ្ញាអាចប្រើប្រាស់បោកប្រើប្រាស់បានគឺយកទៅបោកហើយយកមកពាក់បានទៀតបាទអត់អីអត់មានមានអីជាបញ្ហាទេគឺអាចប្រើបាន ព្រះសេនាគញ្ញាប្រិមត្តជាទីក្រុមជាទីមេត្រីខ្ញុំបាទវិជ្ជាការនឹងធ្វើសេចក្តីរាយការណ៍ព័ត៌មានជាបន្តបន្ទាប់អំពីសកម្មភាពរបស់កម្លាំងនគរបាលរាជភូមិពេញដែលនឹងចែកម៉ាស់ជូនទៅដល់ប្រជាពលរដ្ឋតាមផ្លូវសាធារណៈ នេះគឺជាយុទ្ធនាការនៃចែកម៉ាស់ទៅដល់ប្រជាពលរដ្ឋនៅក្នុងរាជភូមិពេញដើម្បីធ្វើយ៉ាងណាឲ្យនៃការអនុវត្តវិធានការបង្ការទូស្កាត់ជំងឺឆ្លងកូវីដ-19នេះឲ្យមានប្រសិទ្ធភាពខ្ពស់បំផុតយើងនឹងហៅថាបញ្ហាជំងឺឆ្លងកូវីដ-19នេះគឺមិនមែនតែមានបញ្ហាប្រឈមខ្លាំងនៅក្នុងប្រជាជាតិកម្ពុជាយើងប៉ុណ្ណោះទេគឺនៅលើសកលលោកគឺនៅតែមានបញ្ហារីករាលដាលនិងបញ្ហាប្រឈមកើតឡើងឆ្លងរាលដាលជាបន្តបន្ទាប់ ຕອນມີພຽບສະງົບສະງັດໃນຄູສະມານິລານີ້ເດບາດឥឡូវយើងຕ້ອງຕາມດ້ານທຸສະນະໃນສະກໍາພິບຂອງອາຍຕອນບໍ່ດອງສະເນອາຍສໍເທດະກະສະນົກການຮອງນະກໍວ່າຊິເລິກຊິສະນົກການນະກໍມາໄດ້ໄປໄດ້ລູບານຕໍ່ຖືດໍານາມາດອສຕົບຄໍາໂກບາມາໃຈມາຊູນໄປຊິບໍລົດໃນຕາມຕ້ອງຄືນ Ai đâu có snow ca đi nhiều bình. Chào luôn xin đi cả nhà, chị sắp chia bọt dương tặng ót ngóng nia pẹo mát. Ai nâng liền đầy đòi ở cột chia sẻ người ca đồng vật của thiên là ca. ກະບາກະຊວງສຸຂາພິບານຫຍັງບາດຂອງຄູມພົດດໍາໃບຢືງຈູຮູມອະນຸວັດອະມີປະສິດທິພາບໃນການຕົກສະກັດຈຸງຊ່ອງໂຄວິດ-19ນີ້ໂດຍໃບຕາປັນຫາຈຸງຊ່ອງໂຄວິດ-19ໃນປະເທດຈະກຳປູເຈຍຍັງມັນຕ້ອງມີการตุกสกัดปัญหาที่มีโควิด-19นี้
បាទខ្ញុំបាទវិទ្យការនឹងធ្វើសេចក្តីរាយការណ៍ព័ត៌មានតលអំពីរាជវិទ្យាពេញអំពីសកម្មភាពដែលសម្រាប់អនុវត្តវិធានការបង្ការទុស្កាត់ជំងឺឆ្លងកូវីដ-19ហើយនេះគឺជាការផ្សព្វផ្សាយព័ត៌មានមួយដែលអាជ្ញាធរក៏ដូចជាកម្លាំងសមត្ថកិច្ចនៅក្នុងរាជវិទ្យាពេញបានកំពុងយកចិត្តទុកដាក់ពូបំផុតក្នុងការអរវិជាប្រវត្តិ នៅថានៅរាជាណាចក្រកម្ពុជាយើងរយៈពេលប្រមាណថ្ងៃមុននេះគឺជាពិសេសនៅកតិកានៃថ្ងៃ3វិច្ឆិកានេះតែម្ដងព្រឹត្តិការណ៍នេះគឺជាព្រឹត្តិការណ៍មួយដែលហៅថាជាបញ្ហាប្រឈមនៃការឆ្លងរាលដាលបញ្ហាជំងឺឆ្លង COVID-19 នេះដូច្នេះអ្វីដែលជាការអនុវត្តវិធានការបង្ការទុស្កាត់កុំឲ្យបញ្ហានេះឆ្លងរាលដាលទៅដល់សហគមន៍នោះអនុវត្តតាមវិធានរបស់ ប្រតិភិរបស់សម្ដេចតេជោហ៊ុនសែនដូចជាក្រសួងសុខាភិបាលនិងសាលារដ្ឋបាលរាជភូមិពេញកម្លាំងនគរបាលរាជភូមិពេញពិសេសការដឹកនាំតពីឯកឧត្តមនាយកស្រីសុធិរកៈស្នងការរងនគរបាលជាតិឧបិសស្នងការនគរបាលរាជភូមិពេញបានធ្វើសកម្មភាពនៃការចែកម៉ាស់ជូនរងប្រជាពលរដ្ឋតាមដងផ្លូវសាធារណៈនៅក្នុងរាជភូមិបន្តតែម្ដង ជាជនផងពេលនេះគឺគាត់ផងទូគាត់ផងទៅចែកម៉ាស់តាមរបស់តាមមកទៀត បងសុំសួរតិចមានអារម្មណ៍យ៉ាងម៉េចថ្ងៃនេះឃើញអាយដមស្នងការលោកបានចែកម៉ាស់ជាអំណោយរបស់សម្ដេចជួជជូនដល់វិជាបរិញ្ញាបត្រនេះបាទ យើងយល់យល់មិនអីបញ្ហាជំងឺឆ្លងកូវីដ-19នៅប្រទេសជាតិកម្ពុជាយើងបាទគាត់ថាវាជាជំងឺមួយដែលវាមិនអាចមើលឃើញតែយើងធ្វើការពារបាទអញ្ចឹងទៅនេះបងអរគុណអរគុណចា៎ បងយល់យ៉ាងមិនដែរអំពីសកម្មភាពនៃការចែកម៉ាស់សម្រាប់អភិជនយើងប្រើប្រាស់នៅពេលនេះបាទ តែយើងយល់ថាបញ្ហាជំងឺឆ្លងកូវីដ-19នេះមានបញ្ហាប្រឈមយ៉ាងម៉េចដែរយើងមានបញ្ហាយ៉ាងម៉េចដែរបាទអីយើងគិតថាការចែកម៉ាស់នេះគឺសម្រាប់កូនក៏មានទឹកចិត្តយ៉ាងម៉េចដែរមានកម្មវិធីរបស់សមាជិកដែលជាម៉ាស់នេះដែលជាអំណោយរបស់សម្ដេចតេជោ បាទបាទអរគុណ Thank you.
ບໍ່ຈັ່ງໃດເປັນສະຖານະພິບໃນການຈ່າຍມາໃນເປັນນີ້ເນາະ សូមជម្រាបជូនតាស្នងការឋានគរបាលរាជភិបាលពេញមានការឧបត្ថម្ភនៅម៉ាស់នៃចំនួន 20,000 ម៉ាស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីដើម្បីចែកជូនដល់ប្រជាពលរដ្ឋទៅតាមផ្លូវសាធារណៈបងសូមជម្រាបសួរបងបងមានបងជួយយ៉ាងម៉េចដែរការចែកម៉ាស់របស់សម្ដេចតេជោជូនប្រជាពលរដ្ឋនៅតាមផ្លូវនេះបង អរគុណបងអរគុណច្រើនបាទលោកសេនកញ្ញាប្រិមត្តជាទីមេត្រីមិញគឺជាកិច្ចសម្ភាររបស់ខ្ញុំបាទជាមួយនឹងប្រជាប្រដ្ឋដែលគាត់ធ្វើដំណើរនៅចំណុចភ្លើងស្ទុកខេមកូលនេះដែលអំពីទឹកចិត្តរបស់គាត់អំពីការ ជួបរួមបង្ការទស្សនកិច្ចជាមួយឆ្លងកូវីដ-19 ហើយអ្វីដែលជាសកម្មភាពយុទ្ធនាការនៃការចែកម៉ាស់នេះគឺជាការរំលឹកនឹងការចែកចាយព័ត៌មានទៅដល់ប្រជាពលរដ្ឋទាំងអស់ឲ្យមានវិធានការការពារខ្លួនឲ្យបានមឹងម៉ាត់គ្រប់គ្នាដើម្បីធ្វើយ៉ាងណាយើងអនុវត្តវិធានការបង្ការទូស្កាត់ជំងឺឆ្លងកូវីដ-19 នេះនៅប្រទេសជាតិកម្ពុជាក៏ដូចជានៅក្នុងរាជធានីភ្នំពេញនេះឲ្យមានប្រសិទ្ធភាពខ្ពស់បំផុតដែលយើងគិតថាអ្វីដែលជា ហើយយើងឃើញទិដ្ឋភាពធ្វើដំណើរតាមផ្លូវនៅក្នុងរាជភូមិពេញនៅពេលនេះក៏មានសភាពអ៊ូអរប្រជាប្រដ្ឋនៅធ្វើដំណើរជាហោហែហើយអ្វីដែលយើងឃើញថាការដាក់វិធានរបស់ក្រសួងអប់រំក៏ឲ្យសិស្សានុសិស្សនិស្សិតក៏អនុការសិក្សារៀនសូត្រមួយរយៈនោះដែរដើម្បីយើងក្នុងការចូលរួមអនុវត្តវិធានរបស់ក្រសួងសុខាភិបាលនេះ ហើយបានមើងម៉ាត់ក្នុងការចូលរួមមកការទស្សនកិច្ចជំងឺឆ្លងកូវីដ-19 ហើយយើងដឹងថាមានតែចាស់យើងដឹងថាបត្តកាថ្ងៃទី3វិជការប្រឡងទៅនេះគឺជាបត្តកាមួយដែលយើងថាជាបញ្ហាមួយដល់ស្រួចស្រាច់មួយសម្រាប់ប្រជាជនជាតិកម្ពុជាយើងហើយមានមនុស្សប្រមាណមួយកូនអ្នកដែលត្រូវបានធ្វើចតលិខិតដើម្បីវិភាគរោគ ជំងឺឆ្លងកូវីដ-19 ដែលអ្នកដែលប៉ះពាល់ផ្ទាល់អ្នកដែលប៉ះពាល់ដល់ប្រយោលជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសហុងគីនោះ
ហើយសិនគ្នាប្រិមត្តជាទីក្រុមស្រីនេះគឺជាសកម្មភាពផ្ទាល់របស់អាចារ្យរមរមសម្ដេចសុភិតតាកសនងការរងនគរបាលជាតិនិងជាសនងការនគរបាលរីនឹងវិញដែលលោកបានយកនៅម៉ាស់ដែលជាអំណោយដល់ថ្ងៃរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាវគលជូនចៃជូនរបស់ជាបរតទៅតាមផ្លូវសាធារណៈនៅទីនេះហើយម៉ាស់នេះគឺអាចប្រើប្រាស់បោកគក់ហើយយកទៅប្រើទៀតបាន បាទខ្ញុំបាទនឹងបន្តធ្វើការไลฟ์ផ្ទាល់តាមរយៈเพจអប្សរាTV News ឲ្យទូទួអប្សរាដើម្បីចែកចម្លែកព័ត៌មានទាំងនេះជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសជាតិកម្ពុជាយើងក្នុងការចូលរួមទស្សនាពីសកម្មភាពដែលអ្វីដែលជាការយកចិត្តទុកដាក់របស់រដ្ឋាភិបាលកម្ពុជាក៏ដូចជារដ្ឋបាលរាជធានីភ្នំពេញក្នុងការចែកចម្លែកនៅអ្វីដែលជាការអនុវត្តវិធានការបង្ការទប់ស្កាត់ជំងឺឆ្លងកូវីដ-19 ហើយអាចដល់ម្ដងស្នេហ៍អៃសូធេតាកេសនងការរងនគរបាលជាតិនឹងជាស្នងការនគរបាលរីនឹងពីលោកក៏បានដឹកនាំកម្លាំងផ្ទាល់ថ្ងៃនេះបានចែកមកជូនទៅដល់ប្រជាប្រពតលឬតាមផ្លូវសាធារណៈហើយបច្ចុប្បន្ននេះគឺនៅក្នុងចំណុចភ្លើងស្តុកខំគូបាទ bong chul chang bịch đai ca chạch mah nơ pê ni samrab bong phlo chi bịch prot ba ai bong chul chang bịch đai panha chngư chlong covid 19 nơ prey chien chak kampuchea jeung ba ai samrab bong mien ka phsop sai nung bto tro prey prot jeung ko doy chi bong bong mien phe ai yang na dai panha chngư ni ba ao chul ruom ba ao chul ruom tup skat ba Balum sene kenya primer cuti grup nung cuti metrai bagi nyombat wajika bahan tu segeri kapor mien dari pernik សកម្មភាពរបស់អាយរ៉ុមម៉ដមសេនីអៃសូធេតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរីនឹងវិញដែលលោកបានដឹកនាំកម្លាំងនគរបាលរីនឹងវិញទាំងមូលបានទាំងដល់4ខណ្ឌតែម្ដងដើម្បីធ្វើសកម្មភាពប្រមគ្នារួមយុទ្ធនាការចែកម៉ាស់ជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងរីនឹងវិញតាមផ្លូវសាធារណៈទាំងម្ដងហើយការចែកម៉ាស់នេះគឺដើម្បីឲ្យប្រជាពលរដ្ឋយើងប្រើប្រាស់ក្នុងការចូលរួមអនុវត្តវិធានការបង្ការទប់ស្កាត់ជំងឺឆ្លងក
ក្នុងរយៈចម្ងាយប្រហែលជា1ម៉ែត្រឡើងទៅហើយជាពិសេសយើងលាងដៃ
nam máy đôi à cô đứa chế hãy cắt bần thôi là cả cắt bần thôi là cả chụp chung cái nia chiếc trung thì thôi mà លោកសេនាកញ្ញាប្រិមត្តជាទីគ្រប់នឹងជាទីមេត្រីហើយអ្វីដែលជាការយកចិត្តទុកដាក់នៅពេលនេះគឺជាការគិតគូរខ្ពស់បំផុតនឹងការទទួលស្គាល់ត្រូវបំផុតរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដែលលោកបានតែងតែគិតគូរខ្ពស់អំពីសុខសុវត្ថិភាពរបស់ប្រជាពលរដ្ឋនៅក្នុងដំណាក់កាលដែលប្រជាជាតិកម្ពុជាយើងបានឆ្លង ជំងឺ លោកលោកស្រីអ្នកកញ្ញាប្រិមត្តជាទីគ្រប់នឹងជាទីមេត្រីហើយអ្វីដែលជាការចែកមកនេះគឺជាការឧបត្ថម្ភផ្ទាល់ពីសំណាក់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាតាមរយៈស្នងការដ្ឋានគរបាលរាជភូមិភ្នំពេញដើម្បីចែកប្រជាពលរដ្ឋក្នុងការទៅតាមផ្លូវសាធារណៈនៃរាជភូមិភ្នំពេញយកផ្ទាល់ហើយ14ខណ្ឌបានបាននឹងធ្វើការចែកជូនទាំងអស់សម្រាប់ប្រជាពលរដ្ឋជាងនៅថ្ងៃនេះ Kalau sering ya, primitif itu